Hello everyone and ជំរាបសួរបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះផងដែរ admin នឹង update ព័ត៌មាន Jibo តែភ្ជាប់ជាមួយនឹងសៅច័ន្ទមួយដែរអញ្ចឹងកុំឲ្យរងចាំយូរទៅមើលការ update ទាំងអស់គ្នាពីល្ងាចមិញ admin បាន update ថា Jibo ចេញពីប៉េជីងទៅសៀងហៃប៉ុន្តែថ្ងៃនេះដោយសារតែមានគ្រោះរំជួយដីនៅប្រទេសចិនអញ្ចឹង Jibo ត្រូវលុបចោលការហោះហើររបស់គាត់ទៅសៀងហៃវិញដោយលើកទៅថ្ងៃស្អែកសម្រាប់គ្រោះថ្នាក់រំជួយដីនេះផងដែរវ៉ាង Jibo ក៏បាន report ពីប៉ុស្តិ៍ទូរទស្សន៍ CTV ដោយសរសេរ caption បកប្រែជាភាសាអង់គ្លេសថា Be careful who peace ពេលវេលាម៉ោងដូចគ្នាផងដែរសៅច័ន្ទក៏បាន report ព័ត៌មានគ្រោះរំជួយដីនេះដោយសរសេរ caption បកប្រែជាភាសាអង់គ្លេសថា May peace អញ្ចឹងឃើញថាពេលវេលាដែលយីច័ន្ទគាត់ report តកតងនឹងគ្រោះរំជួយដីនេះគឺខុសត្រូវគ្នាតែ26នាទីតែប៉ុណ្ណោះអញ្ចឹងនេះគឺជាការចែកដន្យមួយសម្រាប់យីច័ន្ទដែលគាត់បាន report ពីការរំជួយដីនេះខុសត្រូវគ្នាតែប៉ុន្មាននាទីតែប៉ុណ្ណោះដោយសារតែនៅប្រទេសចិនមានគ្រោះរំជួយដីបែបនេះហើយទើបធ្វើឲ្យ Jibo ត្រូវលុបចោលជើងយន្តហោះហើរទៅសៀងហៃក្នុងថ្ងៃនេះអញ្ចឹងសម្រាប់ថ្ងៃស្អែកនៅពេលព្រឹកគាត់អាចនឹងហោះហើរប្រសិនបើអាកាសធាតុល្អប្រសើរហើយជើងហោះហើរអាចហោះហើរបានក្នុងគ្រោះថ្នាក់រំជួយដីនេះផងដែរ admin ក៏ជូនពរឲ្យបងប្អូនទាំងអស់គ្នាដែលស្ថិតនៅតាមតំបន់ដែលមានគ្រោះរំជួយដីសូមឲ្យសុខសុវត្ថិភាពទាំងអស់គ្នាហើយ admin ក៏ជូនពរយីច័ន្ទឲ្យជៀសឆ្ងាយពីគ្រោះទាំងអស់នេះផងដែរសូមឲ្យសុខសុវត្ថិភាពទាំងអស់គ្នាចឹងសម្រាប់វីដេអូនេះមានការអាប់ដេតតែប៉ុណ្្នឹងទេបើសិនជាស្អែកព្រឹកមានការអាប់ដេតពីវ៉ាង Jibo ឬមួយក៏សៅច័ន្ទបន្តទៀត admin នឹងមកអាប់ដេតជូនអ្នកទាំងអស់គ្នាបន្ថែមទៀត Thank you everyone for your watching this video. Hope you got this new for Wang Jibo. Delay his flight. Please wait for new update tomorrow. Goodbye. ជម្រាបលាបងប្អូនទាំងអស់គ្នា